ที่สองเป็นประมาณนี้นะตอนนี้นะตอนนี้สองคนvới mặt để cho năng chọn ra nơi nơi tới nó phải tự nhiên sao đó ở đây một khu phố đó tại vì luônที่เรียกจากให้การชนะทรงเรียกมาตะกุนจะเป็นอะไรก็เมื่อในบุญและบางเนี่ยสักทีกับบางรัตนาเราจะเอาตะคันสักปีต่อไปให้ออนจะทำตีรำทางไม่ว่ากับพวกในเตะไกลให้กระทรงเรียกมาเอาตะกุนจะพวกตามเย็นโกเปตาตะเกียบพุทธรตั้งแต่ปุนพื้นคือตะไคร้ดาวตะไคร้นาตะไคร้จับในไคร้งานรวมเมียแต่เอาตะคันข้ามปีเพิ่มแต่พอตะตาไอ้ประจันท่องต่อไปรุ่นโตนับนาทีนี้ต่อไปให้ออนจะทำตีรำทางไม่ว่ากับพวกในเตะไกลsampai ini berbeda, sampai jumlah sampai tempat program bersang dong, tempat bersang area yang baik hari. Hari ini kita menjadi yang kita ada, baik karena cepat pada sampai ke lain. Baik sampai betul nak desa terakai seberapa kilometer yang hari ini kita menjadi yang kita ada. Semua area abad, kita angkat tempat yang berbeda, di tempat timur. នៅតែខណ្ឌទី2ទី3រហូតដល់ទី8ហើយក្នុងក្រុមជួយគេតាទាំងអស់រៀបចំទីកន្លែងឲ្យបានចំពោះឬហើយតែជាវិធីទឹកចិត្តរបស់ញាតិញោមក្រសួងញាតិញោមគេតាទាំងអស់តែបានគោលដំណើរមកក្នុងទីអារម្មណ៍បារាមខាងនៅវត្តកំពង់មានទីនេះអរគុណពុទ្ធសាសនិកពលទីដែលញាតិញោមគេតាទាំងអស់សូមគោលដំណើរទៅទីណារបាយជិតប្រទេសនៅស្ដីសុខស្ដីចម្រើនគ្រប់ប្រការ việc sẽ không ta đang tập hợp là nó và thay dương do bài thay chói dương mặt không luôn luôn ca sa chi muôi mà nó còn làm muôi nào bị xem xa nó tập qua nó tập chấp tập đi ra là bao nhiêu ta có bài chặt đâu sập ruộng này nhà con những Việt Nam hiện ta thực hiện họ tết cho bây thực hiện họ nhà ta đói và đã cao ca dương cho ba thân tang thực hiện ca xoa bóp là gia nam ta thực hiện một năm và con đâu tất cả thực hiện gia nam và chị ta có bài sạch dưỡng trong việc chi buồn phải ra này dương cho ba ban là tôi nếu ta không lúc về kia mà là cụ đạo thân phải cụ dương đại diện mà tập thể đẹp đặt nó đẹp đẹp trong đâu cam ở thi ban và thân là tiếng tổng quân quyền các là mặt hàng và tổng quân quyền thì tập bài rồi không lắm tập bài ơi nhiên tập nó tập bài kia xuôi ở đây tập thân là tiếng và to thì là ông cài cái giống như ta đi nghe phú cái ban phương ở vô luôn đâu mà ở càng thời đi và lấy mà ha sa và đòi cho vô buôn và xa nấu trong ông cả có liêu về này này để ta lo tham gia phía bàn đứng cứ mà cha ông và thânจะพอพยิ่งก็จะโยกเราแต่งมาเจ้าเอากระทะเตียนแต่บ้านให้หอมโจกันตีรับประทานในวัดกระพงเมนเจตไปเจโยพุทธศาสนากระทรวงไพรกำนองประคุณจะพอสติตึกจัดระบบรุ่งใหญ่พร้อมเต็มโคนเจ้าปฏิดาแต่อ้อปารจนาลัยจะเอากระทะเตียนพร้อมเต็มพุทธบริษัทนักลงทุนพอระบจมูกปารจนาลัยที่อ่อนประกาศแต่ไปให้หอมโจกันตีรับประทานในวัดกระพงเมนเจตไป
ហើយដូចនោះសូមថ្លែងអំណរអរប្រគុណយ៉ាងជ្រាលជ្រៅចំពោះប្រជាពុទ្ធបរិស័ទទាំងឡាយហើយដូចនោះសូមអញ្ជើញគណៈកម្មការយើងធ្វើនៅបដិសន្តរកិច្ចរៀបចំទីកន្លែងដ៏សម្ពោធសម្រាប់ជាវិទ្យុទាំងឡាយដែលបានហើយហោជាអង្គកថាទាននៅកំពង់រាជតប្រៃនេះដើម្បីធ្វើបដិសន្តរកិច្ចចំពោះជាវិទ្យុដែលបានអញ្ជើញមកមានការរហ័សទុកលំបាកហើយដូចនោះសូមអញ្ជើញញាតិញោមមេត្តាទាំងអស់អញ្ជើញរកទីកន្លែងដ៏សម្ពោធសម្រួលនៅអេរិយាបថដើម្បីនឹងធ្វើនៅបដិសន្តរកិច្ចនៅក្នុងឱកាសពេលវេលានេះកម្មវិធីជាបន្តនៅក្នុងឱកាសពេលវេលានេះដែរដោយព្រោះនៅក្នុងឱកាសពេលវេលានេះនៅមានប្រសិទ្ធជាច្រើនដើម្បីហៅចូលកម្មវិធីរដ្ឋបាលនៃវត្តកំពង់រាជតប្រៃនេះហើយដូច្នេះសូមថ្លែងអំណរអរប្រគុណចំពោះម្ចាស់អង្គដ្ឋានលោកនាយកដែលបានដាក់ឲ្យមកចាំទីអារម្មណ៍ឋាននៃវត្តកំពង់រាជតប្រៃដើម្បីលើប្រកេនដល់ការប្រជុំសង្ឃលោកចាំប្រវត្តិសាស្ត្រអរិយប្រៃមានទៅខែនៅក្នុងឱកាសពេលវេលានេះហើយដូច្នេះសូមប្រសិទ្ធពរទេស្រីសុស្ដីជាអំណរគ្រប់ប្រការជំរាបញាតិញោមញាតិតាទាំងអស់ដោយម្ចាស់អង្គដ្ឋានដែលមានត្រូវម្ចាស់អង្គការក្តីរបស់លោកជាការនៅក្នុងពួកគាត់ជាមួយដែលបានចូលរួមចំណែកដើម្បីយកផលការខ្លះដើម្បីពូជាក្នុងទីនេះហើយដូច្នេះសូមអរគុណជាការទូរការតទីណានោះរំលាយគុណប្រទេសនៅសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការសាធុប្រពៃបែបពុទ្ធញាតិញោមពុទ្ធបរិស័ទដែលជាម្ចាស់ដែលថាទានដែលយើងខំលើលើយើងមិនเข้าធ្វើខែណាក៏បានដែរគឺថាមានចាប់ផ្ដើមរដូវសំខាន់នេះជាតាំងពីថ្ងៃ100ខែអាទិត្យដល់ថ្ងៃ15ខែហើយដូចនេះហើយក៏មានជួយពុទ្ធបរិស័ទនេះសិនសឹងតែជាអ្នកគឺអ្នកយល់ទាំងអស់គ្នាក៏បានវិជ្ជាណាចអង្គកថាដល់ថ្ងៃ1100ខែអាសីឆ្នាំម្សៅសពស័កពុទ្ធសករាជ2069នេះបានមានជាក្បួនដើម្បីដង្ហែយួនមកកាន់វត្តកំពង់មានទីទឹកប្រៃហើយក៏សពប្រៃដូច្នេះហើយខ្ញុំប្រកាសណាខ្ញុំបានក៏សូមតំណាងឲ្យគណៈកម្មការក៏សូមថ្លែងអំណរគុណដល់បងប្អូនដែលជាម្ចាស់អង្គកថាទានក៏ដូចជាអង្គកថាទានដែលបានទៅឲ្យចូលកាន់ទីរមឋានសន្សំបន្តិចម្ដងនៅក្នុងពេលវេលានេះហើយដូច្នេះសូមអញ្ជើញគណៈកម្មការព្រមទាំងក្រុមរបាំព្រមទាំងក្រុមយុវនារីដើម្បីធ្វើនៅបដិសន្តរកិច្ចចំពោះពុទ្ធបរិស័ទនេះម្ចាស់ទានអង្គកថាទានដើម្បីឲ្យហោមចូលកាន់ទីអារម្មណ៍ឋាននៃវត្តកំពង់មេជ័យតប្រៃដើម្បីខែហោមចូលនៅក្នុងទីនេះហើយដូច្នេះសូមអញ្ជើញញាតិញោមមេត្តាទាំងអស់សម្រួលទៅតាមអាកប្បកិរិយាដើម្បីធ្វើដំណើរបន្តិចម្ដងដើម្បីចូលកាន់តាមទីនេះគណៈចាត់តាំងព្រមទាំងប្រសងរៀបចំបន្ទូលនៅបដិសន្តរកិច្ចចំពោះnhiềuវិទ្យាទាំងអស់ដែលបានធ្វើជាអង្គកថាទានក៏ហើយរំចូលកាន់ទីអារម្មណ៍ឋាននៃវត្តកំពង់មេជ័យតប្រៃជាយោពុទ្ធសាសនាយ៉ាងណាវិញតែពុទ្ធបរិស័ទទាំងឡាយជំនឿជឿជាក់នៅបណ្ឌទាននេះឲ្យថាទានដល់វិសាជាទានដល់ទៅហើយដូច្នេះហើយនិយាយរួមមេត្តាទាំងពេលវេលាដែលពោលការធ្វើហើយដូច្នេះបានរចនាឡើងជាអង្គកថាទានព្រមទាំងអង្គការដើម្បីលើប្រទេសតប្រាក់វិសុសង្ឃដើម្បីចាំតរសាអស់រយៈពេលមាន3ខែហើយដូច្នេះសូមប្រយ័ត្នអរប្រគុណទៅដល់ញាតិញោមមេត្តាប្រជាពុទ្ធបរិស័ទទាំងឡាយហើយដូច្នេះសូមអញ្ជើញគណៈចាត់តាំងរៀបចំដើម្បីទទួលនៅម្ចាស់អង្គដ្ឋានព្រោះតទីកន្លែងដ៏សំខាន់ដើម្បីនឹងធ្វើនៅបដិសន្តរកិច្ចនៅក្នុងឱកាសពេលវេលានេះបង្លងហើយយ៉ាងកថាមកមុនណាបង្លងមកលេខ3ហើយក៏បានយកឡើងទៅសាលាហើយណោមគ្នាស្អីមិនអីណាក៏បានឡើងទៅសាលាអត់ ហើយតែហើយទៅមកយើងតាមនឹងយើងបានទៅតតាមរត់ចូលដល់ក្នុងទីកន្លែងនេះគឺយើងគ្រាន់តែឲ្យម្ចាស់អង្គកថាទានយកត្រីទៅប៉ុណ្ណោះត្រីនៅបណ្ណាដើម្បីឲ្យហោចូលក្នុងទីនេះបើយ៉ាងណាបើដល់ហើយសន្សំបន្តិចម្ដងចូលកាន់ទីអារម្មណ៍ឋាននៃវត្តកំពង់មានទេតប្រៃហើយដូច្នេះសូមជួយរំលឹកដល់គណៈចាត់តាំងគណៈកម្មការយើងធ្វើយ៉ាងណាទទួលនៅបដិសន្តរកិច្ចតខំដើម្បីធ្វើម្ដងម្នាក់ដើម្បីធ្វើឲ្យ
ការរៀបចំនេះឲ្យសមស្របទៅតាមកលៈទេសៈនៅពេលវេលាយ៉ាងណាមិញព្រះអង្គក៏ខិនគោសម្រួលម្ដងពីរបីគឺកាន់តែញ៉ាំឲ្យកម្មវិធីមិនអាចគ្រោះរាំបានទេហើយដូច្នេះអ្នករត់ឡានគឺកំអាចូលទៅគឺចូលតែម្ចាស់អង្គកថាទានព្រមទាំងអបការតែប៉ុណ្ណោះគឺដើម្បីនឹងធ្វើនៅប្រទេសសន្តរាកិច្ចឲ្យសមស្របទៅតាមការរៀបចំរបស់គណៈចាត់តាំងនៅក្នុងឱកាសពេលវេលានេះហើយទៅក្រោយទៅយកពុទ្ធសាសនាក៏សូមថ្លែងអំណរអរព្រគុណចំពោះម្ចាស់អង្គកថានៅព្រំកណ្ដាលគឺមានអបាសកហ៊ុនវងអុកព្រមទាំងអបាសិកាសិទ្ធិរៀនហៅថាឧបទាននៅព្រំកណ្ដាលដែលបានរចនាជាអង្គកថាទានដើម្បីហៅហោមចូលកាន់ទីអរមឋាននៅវត្តកំពង់មេទេតៃហើយទៅក្រោយសូមគណៈចាត់តាំងគណៈកម្មការព្រមទាំងសហការីយើងធ្វើយ៉ាងណាទទួលនៅប្រទេសសន្តរាកិច្ចឲ្យបានសមស្របនៅដើម្បីជាការលើកទឹកចិត្តរបស់សភាទឹកចិត្តរបស់ញាតិញោមយេតាទាំងអស់ដែលបានរចនាឡើងជាអង្គកថាទានព្រមទាំងអបការចូលកាន់ទីអរមឋាននៃវត្តកំពង់មេទេតៃនៅក្នុងឱកាសពេលវេលានេះហើយទៅក្រោយសូមលែងអំណរអរព្រគុណចំពោះញាតិញោមយេតាទាំងអស់បានលះបង់នៅពេលវេលាដ៏មានតម្លៃដើម្បីហៅហោមចូលកាន់ទីអរមឋាននៃវត្តកំពង់មេទេតៃមិនថាពលចិត្តនៅថ្ងៃមានការទុកលំបាកយ៉ាងណាក៏មានទឹកចិត្តក៏បោពេញទៅដោយសភាក៏បានហៅហោមនៅជាកថាទានចុងអបការព្រមទាំងសម្បត្តិលិខិតអញ្ជើញរបស់គណៈចាត់តាំងបានរៀបចំនៅក្នុងឱកាសពេលវេលានេះហើយនៅក្នុងសូមជូនពរញាតិញោមយេតាទាំងអស់ជួបប្រទះនៅសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការហើយនៅក្នុងសូមអញ្ជើញញាតិញោមយេតាទាំងអស់រកទីកន្លែងដ៏សំខាន់ដែលគណៈចាត់តាំងតាមរៀបចំនៅកម្មវិធីមានកន្លែងដើម្បីសម្រាប់ញាតិញោមយេតាទាំងអស់ដែលបានដង្ហែអង្គកថាទានព្រមទាំងអបការហើយនៅក្នុងសូមអញ្ជើញញាតិញោមយេតាទាំងអស់គណៈចាត់តាំងយើងចាប់បានកំពុងតែរៀបចំហើយដូច្នេះអង្គកថាទានឧបាសកវងអុកនឹងគឺថាលេខរៀងលេខ7ក្រុមគណៈកម្មការយើងក៏បានក៏មានការសម្រួលការរៀបចំតែក្នុងឱកាសពេលវេលានេះដែរក៏សូមព្រះអំណាចយើងរៀបចំទៅខាងកថាសង្គមបាទរៀបចំមកឲ្យប្រកាសនាទី8យើងរៀបចំមកហើយទៅកុំអោយដល់ពេលយើងធ្វើការហើយគឺថាយើងឡើងទៅមានការច្បុកច្បល់ហើយដែលព្រះបរមគ្រូនៃយើងបានបន្តទៅមកជាពិសេសchùa và thân nhân dương đất bay xin được ra quan và chào đón hai lễ chân mày chụp hay nè dạ được mọi người ta đi chậm chân thì hiện nó thì đó nhưng bọn tiên ta mạnh đấy bọn sinh năm mấy 90 ôn 93 đó bọn tao bọn mấy năm bọn mấy năm đó đây quay cho anh dạ bạn cũng sẽ xong một việc coi như ta phần bài sẵn đau quá thơ tạ chứ ngay tạ sạch đó tạ là ôn cỡ đó ôn mô tạo mìnhសាសនានេះគឺថាជាណាណាក៏មានចូលសម្បូរតែស្អាតទៅផងដែរហើយដូច្នេះហើយនៅណានេះតាមក្នុងបកករណីខ្ញុំបានសម្រាប់គុំទៅមានគុំជាអង្គសំខាន់តែអង្គជាពុទ្ធបរិស័ទបានរៀបចំជាក្បួនដល់តែគោលប្រកាន់របស់បន្តទៅជាប្រយោជន៍ហើយហើយដូច្នេះហើយសូមបរិយាពីបានប្រព្រឹត្តដើម្បីប្រអប់មួយក្តីស្វាគមន៍ដល់ម្ចាស់កថាទានសូមបរិយាពីបាន
กับท่านตีนพร้อมด้วยมอตะกาพร้อมด้วยเบต้าเรื่องมีเงินจะรามจะไหลแต่บ้านห้างห้องจะลองกับมันโยกันดอกเตยนี่ห้าเด็กน้องเพิ่มเพื่อเพื่อสัมบัติให้แต่เพื่อที่ยืนก็จะยืนเดินห้องเพื่อที่มันจะห้องกับท่านตีนจะดาวห้าเด็กน้องเพื่อจะยืนแต่เพื่อเราประเดี๋ยวสัมบัติให้ห้าเด็กน้องเพื่อจะยืนยืนยืนตาจะห้องแต่เพื่อที่ยืนหลังเนี่ยเพื่อจะมาจะต้องมาต้องมาต้องมาเราตัวกันที่อารมณ์การมหาเจ้าเรือตามที่จำจะทำสิ่งเราต้องมาตามเพื่อเรือในใจห้าเด็กน้องเพื่อที่มันจะมาเจ้าพระเจ้าของเราไอ้เจ้าเอาในใจตาจะว่าเพราะเราประเดี๋ยวสัมบัติให้กับตัวเราไม่เป็นไรจะมาเจ้าจะทำท่านที่จะได้ห้าเด็กน้องคณะกรรมการเลยต้องไม่เดือดร้อนได้มาจะเอากับทางแต่เรื่องต้องเดินหน้าโอ้ยอย่าได้แต่ไปกับตัวเราไม่ทำตลาดให้ใครมาเอากับทางเรื่องแต่ห้าตัวกันที่เราทำมาโดยเราไม่เป็นอย่างไรได้ก็ต้องมาต้องต้องที่เราไม่ยอมแต่ว่าแต่ไปเรื่องที่อะไรก็ทำตัวแต่ไปเรื่องอะไรก็แต่ไปตลาดให้เราเอากับทางเรื่องเลยได้ก็ต้องมาเดินในตาแต่ว่าเราที่อะไรก็ทำตัวแต่ไปเรื่องเราไม่ได้ตลาดให้เราเอากับทางเรื่องเลย Hiếu ơi, Hiếu, lên sóng nha.បានតែចប់នៅកម្មវិធីបិណ្ឌកឋិនទានក៏ទៅវេប្រគេនដល់ប្រាពិខុសង្ឃដែលក៏ចាំបរិសានៅក្នុងទីនេះ3ខែនៅវត្តកំពង់មានជ័យតប្រៃនេះហើយក្នុងសូមថ្លែងអំណរអរព្រគុណដល់ព្រះម្ចាស់អង្គកឋិនទានដែលបានហែហោមនៅកម្មវិធីអារម្មណ៍ការនៅក្នុងឱកាសពេលវេលានេះសូមអរលោកមេត្តាធ្វើដំណើរទៅទីណានោះរមែងជួបប្រចាំនៅសេចក្តីសុខសេចក្តីចម្រើនយ៉ាងនឹងតែនៅខាងបន្ទប់រួមជាមួយនឹងអង្គតាយាយតាពុទ្ធបរិស័ទយើងដើម្បីធ្វើដំណើរតាមនៃអង្គកឋិនទានដើម្បីចូលមកកាន់មហាសាលហើយដូច្នេះគណៈកម្មការសូមធ្វើការរក្សាស្វាគមន៍នៅទឹកចិត្តសភាយ៉ាងខ្លាំងការចូលមកក្នុងព្រះពុទ្ធសាសនាហើយចាត់កម្មការបាននៃចំណាយពីអង្គកឋិនទានដល់ពេលវេលានេះដើម្បីយក
ในขณะจัดตั้งเรายังจำในการไปที่จีบต่อให้ได้ครอบนอกลงออกมาที่บริเวณนี้ตามที่ยังประกาศนาออกมาเพียบไปเลยเมื่อเต่าก็เคยท่าพระเจ้าออกมาทันตีประไปเทียนบันตึกประดอมาตีประดอมาทันตีอามาทานในวัดกระพงเมียนเจตะไคร้เยินในหายเจโยพุทธศาสนาพระเจ้าออกมาทันเตียนเราพงคาพงกท่องและบางรัชนาจะออกมาทันเตียนพร้อมแต่บ้านปากกาพร้อมแต่อาคาบริขาถ้าหอมโจบันตึกประดอการตีอามาทานในวัดกระพงเมียนเจตะไคร้เยินในหายให้ได้ครอบส่งกระยำนาประกุลในพยาเจนเจตาปจีพุทธบริษัทโซมาเจขณะจัดตั้งคณะกรรมการพร้อมเต้งเครื่องระบำพร้อมเต้งสังฆารีเพื่อในประเด็นสังฆารีแต่ไปกระตุ้นในอังกฤษทันที่เป็นใบในพุทธธรรมแต่ไปโจมนักลงกรรมทีเป็นกับขณะเตียนเราพร้อมกับการเปลี่ยนเลยให้ได้คณะโซมาเจพี่จำง่ายจะพูดสถีตั้งใจประกอบมาจากอังกฤษทันที่เป็นใบซึ่งไอเจโจปฏิปดามันติมาดองนำไปในขณะจัดตั้งเรียบจำกรรมทีหนึ่งโทษประเดี๋ยวสังกัดไทยจะพูดพยากรณ์โยมจะลายนักร้องของการเปลี่ยนเลยให้เราคณะได้อำนาจสถิกระแสของยันโยมประเจียพระโกศาสลายแต่บ้านและห้องในกำลังกายกำลังวิญญาณกำลังจิตนำไปมันทาโปรเจกต์หรือทาโปรที่ไหนนำไปรัชนาได้จะอ่องกับท่านเตียนอ่องปากกาพร้อมแต่อาธาบริชานำไปเรื่องประเด็นต่อพระภิกษุสงฆ์แต่พวกจำพระวสาอริยไตรเนี่ยไปใครนักเราตาเป็นอย่างนี้แต่ส่วนที่พระจอมเนตาแต่อ้อและการตัวนามาครองตีนี้เราไม่จะประกันในพุทธโพธิ์ตรายตัวเรื่อยยุควันละสัพพะละกำไปอาคารเลยสาธุให้ดิฉันให้โดยการออกโดยดำเนินสาตัวปองประครูได้ประออกการปริยายอาคาติไปนำไปกำดอนในบริยาการขนมการนี้นำไปยิงการออกซาโตโนดำเนินมาจากท่านนักเรียนบอลลูกตาลำจุดหนึ่งลงยีลำตีเกนเราภูมิบังทมก็บานผู้ดำเนินจากท่านอามาทานในวัดปกครองจีนไตรยืนให้ด้วยกันให้ทรงกรบยืนยองกับท่านนักเรียนพร้อมแตงมาจากปากกาแต่ห้องนี้ยืนกรบกันแรงแต่ครอบครัวดำเนินบอกยังยอมกันแรงสมบูรณ์ในระยะเพราะในบางส่วนย่างว่าทรงกรบทรงขอบคุณสาธุเราคงโอกาสไปบริเวณนี้ไปจีไปบริเวณพระบาทลอยมหาดักขัตรัตน์อาจารย์แต่เอาเลยนิจตามาจากอ้อมมาทันเก่งประไม่ในบ้านเรือนให้เพื่อนมาส่งให้มาเอาประคุณจะพ้องมาจากอ้อมมาทันจะอ้อมให้ได้เพื่อนส่งมาแก้เอาไปที่กรุ๊ปตรงนี้ศาสนาหนึ่งดูเป็นจอบดูนะมีมองประจำกำลังมาเป็นกิจกรรมต่อทรงมีตาคณะกรรมการเพื่อเพียงใดกำลังตีมวยและโค้ชไม่ได้ถึงสองดูเพียงใดตัดกรรมสิกาประจันเดี๋ยวเรียกว่าจะมีได้รับตัวที่ทำให้ตั้งใจเป็นตลาดราชเทียบางจุดเพื่อเข้ากำลังตีตั้งมุทีสนะทำให้ตีตัว
នៅទៅបាយយកហើយខាងក្រៅយកទៅក្រៅកំឡុងក្តីក៏បានចូលចូលពិសានៅអាហារនៅខាងសាលាអង្គទៅអស់នេះក៏យកទៅតាមចាប់តាមនឹងចំបាសូមអរគុណតាមមួយភូមិប្រវត្តិរៀងដែលទឹកធម្មតា
បែកដាលហើយនឹងទៅណាអត់ទៅជាងដល់រួមដល់គេតាបបសັບចំនួនភូមិនៅបើចូលរួមដល់ក្នុងវេទិការីករាយជាអង្គកណ្ដាលជាតិដើម្បីនឹងអង្គការប្រតិបត្តិនៃអវយវប្រព័ន្ធវិទ្យាសាស្ត្រហើយហើយជាគណៈកម្មការយុទ្ធសាស្ត្រក្រសួង